ទស្សនជនជាទីមេត្រីយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងបរិស្ថានដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី17ខែមករាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាស្ថានភាពគុណភាពខ្យល់នៅមិនទាន់ឈានទៅដល់កម្រិតប៉ះពាល់ដល់សុខភាពគួរឲ្យព្រួយបារម្ភនៅឡើយទេជាមួយគ្នានេះក្រសួងបរិស្ថានក៏សូមធ្វើការបញ្ជាក់ផងដែរថាការផ្សព្វផ្សាយព័ត៌មានទាំងឡាយទាក់ទងទៅនឹងគុណភាពខ្យល់ដែលមិនចេញពីប្រភពក្រសួងបរិស្ថានគឺជាព័ត៌មានមិនផ្លូវការនៅថ្ងៃត្រង់ទី17ខែមករាឆ្នាំ2020ក្រសួងបរិស្ថានបានចេញសេចក្តីជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថារហូតមកទល់ពេលនេះស្ថានភាពគុណភាពខ្យល់នៅមិនទាន់ឈានដល់កម្រិតប៉ះពាល់ដល់សុខភាពគួរឲ្យព្រួយបារម្ភនៅឡើយនោះទេអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតផេត្រាបានប្រាប់អង្គភាពព័ត៌មាន Fresh News ឲ្យដឹងយ៉ាងដូចនេះថាមន្ត្រីជំនាញនៃក្រសួងបរិស្ថានបាននឹងកំពុងបន្តតាមដានលើគុណភាពខ្យល់បន្ថែមទៀតការកើនឡើងកំហាប់នៃចោល PM 2.5 ក្នុងខ្យល់នេះមិនមែនមានតែនៅព្រះរាជាណាចក្រកម្ពុជាជាទេប៉ុន្តែនិន្នាការនៃកំណើននេះមាននៅក្នុងបណ្ដាប្រទេសផ្សេងទៀតនៅក្នុងតំបន់ក្រសួងបរិស្ថាននឹងធ្វើការជួយដំណឹងជាបន្តបន្ទាប់ដល់សាធារណជនឲ្យបានជ្រាបអំពីការវិវត្តថ្មីៗជុំវិញស្ថានភាពគុណភាពខ្យល់នៅប្រទេសកម្ពុជាក្រសួងបរិស្ថានសម្គូបញ្ជាក់ថាការផ្សព្វផ្សាយព័ត៌មានទាំងឡាយទាក់ទងនឹងគុណភាពខ្យល់ដែលមិនចេញពីប្រភពក្រសួងបរិស្ថានជាព័ត៌មានមិនផ្លូវការ